ជំរាបសួរបងប្អូនថ្ងៃហ្នឹងមកចូលក្នុងវីដេអូខ្ញុំទៀតហើយខ្ញុំខិនធ្វើវីដេអូប្រហែលជាមួយថ្ងៃហើយអញ្ចឹងតោះ welcome back មកចូលវីដេអូយើងតគ្នាថ្ងៃនេះខ្ញុំនឹងរកអាត់កំបាំងនៅក្នុង game Sakura School របស់យើងមកចូលមើលទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកអាត់កំបាំងតែ2យ៉ាងទេចាំតពេលក្រោយខ្ញុំនឹងលើកអាត់កំបាំងពី3យ៉ាងទៀតណាតោះឥឡូវយើងទៅរកអាត់កំបាំងយើងនេះឥឡូវខ្ញុំទៅរកអ្នករីពីឲ្យតបដាល់អូបងប្អូនរៀនសក់ទីនេះគាត់នេះដើរនេះគាត់មានឈ្មោះថាគីរ៉ាគឺគាត់មានបញ្ហាភ្នែកអញ្ចឹងគឺគាត់ត្រូវការលុយអញ្ចឹងពេលគាត់ទៅស៊ូពេទ្យទៅ ពេទ្យគាត់ថាព្យាបាលត្រូវការវិកាត់ពេលគេអារ៉ាហ្នឹងគឺគាត់ខ្វះខាតលុយអញ្ចឹងគឺគាត់ក្រអញ្ចឹងគឺគាត់ខ្វះខាតខ្លាំងមែនតើរឿងទី1ហ្នឹងគឺតាកតងនឹងប្អូនស្រីរបស់គីនេះគេមានឈ្មោះថាគីម៉ាយគឺជាប្អូនស្រីរបស់គីរ៉ាគេបាននិយាយថាបើនាងចង់បែកមួយខ្ញុំនាងឲ្យលុយខ្ញុំមកគឺគេទាច្រើនខ្លាំងមែនតើលុយហើយម្នាក់ស្រីហ្នឹងថាយើងបែកគ្នាទៅជាធ្នូគឺគាត់អត់ដោះដូរនឹងលុយទេគាត់ឈ្មោះថា Fun ខ្ញុំអានគាត់នឹងត្រូវទេគេម៉ាយហ្នឹងគឺគេដោះដូរលុយដោយថាគេគឺជាបងប្អូនគេគឺជាប្អូនរបស់គេអារ៉ាអញ្ចឹងគឺគេចង់បានលុយហ្នឹងទៅព្យាបាលភ្នែករបស់បងគេ What the fucker អាណាយកលុយបែកសង្សារយកលុយពីសង្សារដើម្បីទៅព្យាបាលបងខ្លួនឯងទៅមិនរួចទេតោះចូលរឿងទី2ចូលមកម្នាក់ស្រីទៅឲ្យពិភពងាប់ហើយនឹងបរិសម្នាក់ងាប់គឺពួកគេដើរតាមគ្នារហូតគឺនេះគឺគាត់មានឈ្មោះថាឈប់ខ្ញុំក៏មានឈ្មោះគាត់ស្នាគឺគាត់មានឈ្មោះវាឈប់គាត់មានឈ្មោះថាអេខ្វាន់ខ្ញុំអានគាត់ហ្នឹងបងប្អូនមកខ្ញុំមកភ្លេចឈ្មោះហ្មងអានទៅតាមនិយាយពីឯកឈប់ហ្នឹងគឺទៅជាប្អូនរបស់បរិសម្នាក់នេះគេថាថ្ងៃមួយគាត់បានតាមប្អូនគាត់ខ្លាចប្អូនគាត់ទៅទៅផ្ទះខ្លះទៅប្អូនគាត់ខាងគាត់ឈុំហើយគាត់ចេះដើរខ្លួនឯងទៅគាត់បារម្ភពីប្អូនគាត់ក៏ដើរតាមប្អូនរហូតណាខ្លាចប្អូនមានរឿងអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាបាយបាយ